គេសាមក្រុមខ្ញុំសាមអានពេលនេះគេចង់គម្រាមខ្ញុំហើយតាខ្ញុំមិនចាញ់គម្រាមគេទេខ្ញុំប្រាប់វិជាវិសេសរបស់ខ្ញុំសិនអូយ៉ាងគឺវត្តបើបៀទៅពេលនេះដូចជាមិនស្រួលសោះធ្វើយ៉ាងម៉េចចេះអាយចូលលេងល្បែងស្អីឡនណាគ្មានមធ្យោបាយទេដាក់ទាំងអស់ហឺវិជាពិសេសអុយប៉ណ្ណឹងបានទេលោកលោកស្មានតាលោកបែកអាឡាបែងលោកស្មានតាលោកកំពូលលេងឡាបែងហ៎ឯងកុំកុហកយើងឯសោះណាជប់សិនមានកាយនិយាយគ្នាសិនណាខ្ញុំយកសពទៅតាកុំបាញ់ចម្លៃកុំធ្វើស្អីហ្នឹងលោកតាំងត្រូវការឡានណាលោកតាំងលោកតាំងមួយណាអញ្ចេះខ្ពស់ក៏ទៀបថត់ក៏ស្គមយកទៅណាទៅទីនេះទៅបៃខះណាអញ្ចឹងលោកបានឯងចង់យ៉ាងម៉េចនេះជាអំពើរបស់សក្តិភូមិនេះជាការពុកអលួយរបស់មូលធននិយមគេប្រកាសជាតិទៀនមិនខានទេដៃចង្រៃយោនេះជីះឡានថ្មីនាឡិកាសតមាសរួយលុយតែងទួយមកគេចាយដែរនេះអាសត្វចិនដីគោកនេះវិញចំប្រទេសប្រាស់មែនអាម៉ាម៉ាបញ្ញាណាស្រីស្រស់សក់វែងលេខអានរបស់គេគឺ828គឺលេខតែណែភ្នាល់គ្នា100ដុល្លារអ្នកបើកឡានបន្តមកប្រុសឬស្រីស្រីថាម៉េចគឺប្រុសពិតជាប្រុសមែនណាហើយឥឡូវយើងភ្នាល់គ្នាលេខសេះ100ដុល្លារយ៉ាងម៉េចដែរយល់ព្រមតែឯងមើលចោះលេខឡានក៏លេខសេះហើយអ្នកបើកឡានក៏ស្រីអាចឈ្នះ200ដុល្លារឲ្យលឿនភ្លាមឲ្យភ្លាមអូឯងច្រឡំហើយសក់វែងមែនប៉ុន្តែមិនមែនស្រីទេគឺប្រុសយើងឈ្នះហើយអើយឯងឈប់សិនលេខឡានគឺលេខសេះណាអាសំទោសលេខឡាន828អរគុណ200ដុល្លារមកលាយប៉ុន្តែចាញ់វិញអេហើយហើយខ្វះពេកឯងអាចចាញ់គេបានហើយនេះអើហងកងពិតជាល្អមែនជុំវិញទីក្រុងសិរិភ្យាថ្មអស់ចាមែនណាជួយណបងប៉ះយើងចូលតាមនេះទៅអេណានាងណានាងនាងទៅពីត្រូវការខ្ញុំជួយអីខ្លះទៅខ្ញុំមករកលេខាលីគាត់មកធ្វើការតែងជាស្នាក់នៅធនាគារនេះហើយខ្ញុំជាសង្សាររបស់គាត់តើលោកអាចប្រាប់ខ្ញុំថាគេនៅឯណាទេអូសំណាងហើយដែលបានជួបនឹងខ្ញុំនោះបុគ្គលិកនៅទីនេះត្រូវលេខាទិញទឹកចិត្តអត់ទៅហើយខ្ញុំជាអ្នកការពារសវត្ថិភាពនៅទីនេះខ្ញុំជាអ្នកស្លូតត្រង់ណាពិតមែនណាអូជួនពេលល្អណាខ្ញុំក៏ជាសន្តិសុខដែរយើងធ្វើការក្នុងអង្គភាពជាមួយសួរស្ដីសួរស្ដីអូមែនទេតែអ្នកទៅពីទៅកន្លងសិនចាំនិយាយគ្នាទៀតតាជិះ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 អូខ្ញុំត្រូវការរបស់សូវៀតតាលោកមានដែរទេតាលោកមានទេអូអើពូប្រពូយើងប្រើអ្វីក៏បានដែរខ្ញុំបើថយជូនអ្នកទាំងពីរឡើងទៅខាងលើចុះយ៉ាងម៉េចដែរណាឡើងទៅខាងលើអូខ្ញុំយល់ហើយឲ្យតែបានសម្រាប់គឺគ្មានបញ្ហានោះទេចាប់ឡើងទៅអើចុះសិនចុះសិនខ្ញុំចាត់ការជាមុនសិនណាអាឡូកន្លែងចតឡានស្រាប់បានហើយនៅលេខឡាន206អូវាចេញព្រាមទៅបលីមកដល់ឥឡូវហើយឆាប់អូវាចេញព្រាមទៅលេខឡាន206អូវាចេញព្រាមទៅបលីមកដល់ឥឡូវហើយមកទៅភ្លាមអាយ៉ាខ្ញុំមិនដឹងថានៅជាន់ទីប្រមាណទេនេះអេអេហាក់ដូចជានៅជាន់ក្រោមអាអូដូចជានៅជាន់លើតាអីអាបាទនៅជាន់ទី2បាទលោកលេខាលីលោកលេខាលីl
ลกเลยคาลีอ่ะเลื่อนลายเกจอมาตรบินได้อ่ะเลื่อนตั้งลกเลยคาลีโอเมก้าไอ้ยะขย่มจีเนียมาปราครองสถาเกียนี่ประปุ่นตะบอลลูกมาดาวให้นี่เย่ตะบอลนะอันนู้ลิ้วเราเลยได้เป็นประปุ่นในนาเลยบริจิตมาดาวให้บริจิตมาดาวให้ชับรอคอยเตรียมเตื้อไงอัตโต้ชุบสั้นจะประตูนี่ให้เอ๋ชุบสั้นกับอาตะกับฮอลปีแม่นจะประตูนั่งเต้ประตูนี่ประตูจะว่าสบายใครเต้ยังไม่ไอ้ก็เท้าเตี้ยมาแล้วสมานมันบอลโตแต่ซะสมานมันบอลซะจริงมาตามเหี้ยมอ๋อยังไม่ให้เรียบจ่ายแม่นบริมาดาวให้เขี้ยมนี่ชับแต่จอดลานบ้านสรุปบัวเพียมเต้บอกมันจังเต้ยังจะไปก่อนให้ติดบอกเหี้ยมต้มตัวเหี้ยมทะเลาะเมียนตำรวจเชี่ยวชายจมูกสมาชิกเหี้ยมเกณฑ์ในประตูไปนานเต้ในทางน้องห้อยมาเต้โอ้ยอย่าไปเลยมาตาลโอ้โหมีว่าโอนใจโอนใจเพียครูสันเพียครูสันโอนโอนโอ้ยหลอนสาวกระดาษกระดาษเลยเออโลเลคาลีอ่ะเออโลเลคาลีโอ้จับมาเพลิดวิวาวายึงโลเลคาลีอ่ะใจแล้วโอ้น่ะตัวเจ้ามันเสียบสำหรับไอ้โอ๊ยกอมกอมไอ้จะมันอะไรได้มารู้จังไรยังนึกสำหรับไอ้เจ้าทุกการเต้สมามัดสมามัดเอ้ยสมามัดกบังกบังอย่าซ้อนนะกบังไอ้อยากกระนายังนึกสำหรับไอ้จับมือเต้บาสันจีหรือกราวจีมนุปรอกยมปรับเนตรีมนกีเนตรีมันไปนอนมนุมาตีกวดขมากีខ្ញុំតែចាំឯងនៅខាងក្រៅមុនហើយយើងយើងនៅក្នុងឯងចាំមើលទៅអានេះប៉ុន្តែថ្លៃទូរស័ព្ទថ្លៃណាកុំសម្លាប់ខ្ញុំអបិទមាត់កុំអីកុំសម្លាប់ខ្ញុំកុំអេកុំនេះគឺប្រាក់ហុងកុងអើខ្ញុំមានយកលុយដុល្លារនេះបានទេបាទស្រួលចាយណាបាទនេះជាលេខទូរស័ព្ទរបស់យើងយើងធ្វើការនៅក្រសួងយុតិធម៌ណាអើក្រសួងយុតិធម៌ក្រសួងយុតិធម៌ណៃណាទៅអឺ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 មួយនោះក៏គ្រាន់បើដែរតាអាមួយនោះគ្រាន់បើហើយប៉ុន្តែមិនបានសុខទេហើយចាំមួយនោះចាំមិនដែរអាមួយនោះកាន់តែប្រម៉ៃរំលឹកហើយមហោបាហាសិតទៅតិចញ៉ាំយ៉ាមិញកើតទៅមួយនោះណាស្អាតដែរតាណាចូលទៅចូលទៅចូលទៅលឿនសំចេងចាសំចេងខ្ញុំលើចុះទៅឯមើលមិញចុះឃើញទេអីយ៉ាប៉ិតច្រើនបាទមែនប្រកាសហើយមែនហើយឯងចាំបានទេហើយបន្តិចទៀតណាឲ្យសញ្ញាឲ្យបានល្អឯងដឹងទេហ៎ខ្ញុំនឹងហើយប្រកាសជាឆ្នេះជាមិនខានទេធ្វើអញ្ចឹងឲ្យបានល្អណាធ្វើបានល្អអើសួស្តីសួស្តីសួស្តីអើសុំជូនពរសុំជូនពរណាអើសុំជូនពរសុំជូនពរសុំជូនពរទៅអញ្ជើញអញ្ជើញអាបានហើយកពុះសុំអីកពុះសុំអីឯងត្រង់ហ្នឹងតែធ្វើច្បាស់ទៅមើលនេះតែមិនគេអញ្ចឹងហ៎ចាំយូរហើយដល់មិនតាន់លេងទៀតអូយប៉ិតទីប្តីផ្ដាស់មែនទេតែសៀវហើយហើមិនគេយូរម្ល៉េះចាំយូរហើយណាចាំយូរហើយចេះរត់យន់ចេះរត់យន់ណាលេងបៀភ្លុកទៅគឺមិនសូវប្រសពទេណែណែណូខណូគីសិតតែបកាយលេងឯងលេងឈ្នះគេទេមែនទេបើអញ្ចឹងតាមសម្ដីរបស់ឯងចុះណាលេងបៀតែម្ដងទៅហើយមិនសិលមិញលេងចាញ់សយអស់200,000តែម្ដងប៉ិតជាសយមែនតែនតែម្ដងហើយអាយ៉ាអ្នកតាំងពីមានចំណាប់អារម្មណ៍មានចំណាប់អារម្មណ៍ដែរទេតាមិនដែរទេណែណែណែហើយយកកាហ្វេឲ្យខ្ញុំមកកែផងយកកាហ្វេត្រោះគួរឲ្យខ្ញុំមកកែផងបាទបាទអ្នកតាំងពីចង់ពិសាឲ្យដែរទេអូមិនដាច់គួរសមទេអរគុណណាលេងបៀសិនតើលេងបៀអញ្ចឹងអញ្ចឹងអាណែណែណែអសុំអញ្ចឹងតាមចិត្តណាលេងបន្តិចបន្តួចបានហើយមួយក្តារ10,000ឬក៏20,000បានហើយកុំលេងធំជាងនឹងពេកបានទេណាអូឡោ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 ណាឡោណាឡោណាឡោខ្ញុំចោល5ចោល5អាឈ្នះហើយកំពុងតែចង់បាន5ផងណែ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 សំប្រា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 អលីឡាឲ្យ5មក
มามาเลยจะเอาคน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 ให้เจ้ามวยเอ้ชนะให้ชนะให้เอาปลามาเอาปลามาเอาปลามาฉันชนะให้ฉันชนะให้นั่นนั่นนั่นเอาไอ้ไอ้ไอ้นั่นน่ะโยตะโยตะตะปีเมินปีเมินเอาฉันมาโยตะมาปีเมินมาเลยทีน่ะชุบตมตมชุบตมชุบ7อ๋อพ่องอ้ายชนะให้ชนะให้ชนะให้เคยชนะให้มาลุยลุยថ្ងៃនេះយើងលេងមិនឈ្នះឯងទេឯងឈ្នះរហូតយើងចាញ់រហូតលឿងរីមិនឈ្នះឯងទេកុំសរសើរពេកអរគុណហើយអរគុណហើយអើណាណាមកមកមកលុយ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 ណាយកទៅអរគុណអរគុណហើយលេងបន្តទៀតទៅកុំខ្លាចអីហាដល់មកហើយដល់មកហើយសំទោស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 អាចាយយោអូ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 យ៉ាបន្តែអ្នកតាពីទុកចិត្តចុះខ្ញុំការពីអ្នកតាពីបានអូអរគុណហើយអរគុណចាការគួរណាស់ទៅហើយអាកុំនិយាយច្រើនលេងបន្តទៀតទៅអ្នកស្រីអាម្នាក់ដែលពួកខ្ញុំវាយមិញមិញនាំបងប្អូនវាមកច្រើនណាអូបាត់ដាញ់ពួកវាចេញទៅលេងអីហើយលេងបន្តទៅទៀតទេអានិយាយថាម៉េចលេងបន្តទៅទៀតទេអាប្រកាសហើយពួកយើងលេងបន្តទៀតបន្តទៀតណាបន្តទៀតលេងបន្តទៀតដល់ប្រាំអេណែនេះចាំតែហើយណាអូអីមិនត្រូវការលេខ5ទេអេអាយត្រូវការទេអត់ទេអូបន្តទៅទៀតទៅបាទអ្នកស្រីពេលនេះខ្ញុំមិនហ៊ានសម្រេចទេតើធ្វើយ៉ាងម៉េចទៅអ្នកស្រីឯងសម្រេចទៅយើងកំពុងតែលេងប៊ីឯងឃើញទីបាទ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 អាយ៉ាអាយ៉ូអូយមិនខ្មៃឥឡូវពិតជាគ្មានច្បាប់ទម្លាប់ទេពីមុនអ្នកស្រីអ្នកស្រីអ្នកស្រីបើសិនជាពួកយើងមិនចាត់ការទេគឺមិនកើតទេអ្នកស្រីបើអញ្ចឹងឯងចាត់ការទៅលោខ្ញុំខ្ញុំនឹងចាត់ការខ្ញុំកាប់ពួកឯងអាចោលម៉ាស៊ីនខ្ញុំនឹងកាប់ពួកឯងអូយខ្ញុំនឹងកាប់ពួកឯងខ្ញុំចោល3ឯងត្រូវការលេខ3ទីឯងស៊ីទីអើអាយ៉ាអត់ទេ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 បើអត់ទេខ្ញុំស៊ីហើយណាអើស៊ីចោះស៊ីចោះខ្ញុំមិនស៊ីទេស៊ីតាមចិត្តចោះអល្អណាស់មិញមួយដៃ20000ពេលនេះពួកឯងអើមែនមែនមែន20000មែនទេ20000 20000ណែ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 អើណែយកទៅអ្នកស្រីតើអ្នកស្រីឈ្នះដែរទេអូអត់ឈ្នះទេអើបងធម្មតែខ្ញុំយកបានមកវិញហើយអីអើយមានបានកើមែនមិនគេយូរបែបនេះអំបញ្ញរមរមអកឡងឯងមិនដឹងដែរទេអាយោអ្នកស្រីនេះគឺជាប្រាប់បន្តិចបន្តួចសុំជួយអូឆ្លាតមែនយ៉ាងម៉េចហើយឈ្នះប្រមាណដែរទៅអូមិនឈ្នះពួកគេទេចាញ់តែរហូតនឹងថាម៉េចឯងឈ្នះហ៎អើខ្ញុំឈ្នះបន្តិចបន្តួចតែប៉ុណ្ណោះទេខ្ញុំតែខ្ញុំមិនបាននៅទៀតទេអេមិនបាច់ទេឯងនៅលេខទីនេះចោះណាអូមិនបាច់ទេមិនបាច់ទេមិនបាច់ទេខ្ញុំនឹងចាត់ការម្ដងអាយោយ៉ាម៉េចតើប៉ុណ្ណឹងល្មមដែរទេព្រោះឯងហ៊ានទៀតទេអូយពីប្រហែលគួតប៉ុណ្ណឹងអើយខ្ញុំគួតអស់ហើយខ្ញុំជួតអស់ហើយអាយោយកប្រាក់មកអមយកអាយ៉ាហើយអាយ៉ាដែរអ
យោចាំតែឲ្យដាក់បោប្រាស់គេទៀតហើយឯប៉ាប្រាប់ឯងឲ្យថាកុំឲ្យទៅចូលចិត្តបោប្រាស់គេប្រកាសតែគ្មានលទ្ធផលល្អទេឯងស្មានតែឯងជាស្អីជាស្ដេចល្បែងហ៎ស្ដេចល្បែងក៏គង់តែចាញ់គេដែរយ៉ាងណាគ្រួសារយើងសួយ3ចំនួនទៅហើយឯងដឹងដែរទេបានហើយលោកប៉ាឈប់និយាយច្រើនទៀតទៅកុំថាប៉ាមិនបានប្រាប់ឯងណាស្ដេចល្បែងកូនចៅរបស់ខ្លួនឯងកូនចៅរបស់ខ្លួនឯងមិនចេះថែរក្សាទេបង្កើតកូនចៅមកធ្វើស្អីទៅហ៎បើបែបនេះឲ្យកូនចៅរស់នៅរបៀបណាទៅមិនទុកទ្រព្យសម្បត្តិឲ្យមិនតិចសោះសយ3ចំនួនហើយតាកញ្ចាស់អាយអូយប៉ាឡតេប្រាប់ថាកុំវាយក្បាលខ្ញុំអូចឹងចឹងនិយាយរបស់ខ្ញុំទៅស្រួលបើផងបាទទុកចិត្តចុះមិនបាច់យកប្រាក់មកក៏គ្មានបញ្ហាដែរឯងចង់បានប្រមាណក៏ប្រាប់ខ្ញុំមកអរគុណហើយណាពេលខ្ញុំត្រឡប់ទៅវិញខ្ញុំនឹងសងបងវិញជាមិនខានទេបងទុកចិត្តចាំមិនអីទេមិនចាំបាច់គួរសមទេបងជូនខ្ញុំទៅដល់ពេលកាលមិនអីទេមិនអីទេអរគុណអរគុណណាពូយើងទៅរកកន្លែងអង្គុយផឹកកាហ្វេសិនទៅល្អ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 អួតមែនអាយ៉ាអូយមិនក៏ស្អាតម្ល៉េះក្រុមមានមែនខ្ញុំទៅបានពេលរបស់នៅហុងកុងនេះចង់បានមួយណាក៏បានដែរណាត្រូវហើយនៅហុងកុងនេះខ្ញុំចង់បានអ្វីគឺបាននឹងពិតជាអួតមែនអូឈួតមែនតែនយ៉ាខ្ញុំឡើងយកជើងតិចទៅនៅសកលខ្សែទៀតគឺឯងមែនទេអាមេកៃអស់សំទោសខ្ញុំស្មានតែឯងជាអ្នកយកឡានទៅចតទេអូសំទោសខ្ញុំយកឡានទៅចតឲ្យលោកចោះណាសំទោសសំទោសណាពួកយើងចូលទៅអេឈប់ឈប់ឈប់ចូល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 ទៅណែឯងមើលស្អីឯងស្មានតែសមត្ថភាពបានប៉ះពាល់រោមជើងរបស់នាងឯងនាងគ្មានអារម្មណ៍ជាមួយឯងទេធ្វើការទៅយ៉ាប់មែនតោះចូលទៅចូលទៅតោះឃើញស្រីមិនបានឃើញស្រីមិនបានណែមុនពេលតែមិនទាន់ឃើញច្បាស់កុំស្មានប្រេះផ្ដាសបានទេនាងមានសមត្ថភាពរកស៊ីណាប្រហែលជាពូគេជាបងប្អូននឹងគ្នាហើយក៏ប្រហែលជាស្រីម្នាក់នោះមកបកប្រែភាសាអង់គ្លេសផងស្រីបេសជាបេសជាពុំនោះទេព្រលគ្នាលេងទៅឡោព្រលគ្នា100ព្រលក៏ព្រលចាប់បងហ៎ខ្ញុំផ្លេចឯកសារនៅខាងក្នុងខ្ញុំត្រូវការជាបញ្ញត្តិណាជួយយកឲ្យខ្ញុំតិចបានទេអូឡោWe chicken, well we chicken, we'll give you all your money.ណែនាងឯកសារនៅត្រង់ណាទៅខ្ញុំរកគ្រប់ទីកន្លែងហើយតែរកមិនឃើញខុសខ្ញុំត្រូវខ្លួនឯងក៏បានអីអរគុណអរគុណអេមានឃើញស្រីម្នាក់មែនទេហ៎អខ្ញុំណែអាយ៉ាឡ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 ារបស់ខ្ញុំហេអាយសោយស្អីហ៎នេះកំាញ់មិញយកមាសយកប្រាក់យកលុយយកនាឡិការឡារបស់ខ្ញុំហើយពេលនេះមិនតាមខ្ញុំទេលោកកុំខឹងអីតើមានរឿងអីដែរទេមានរឿងអីហ៎លោកសួរពួកគេទៅតែពីរនាក់ណាថាមានរឿងស្អីគេបណ្ដោយស្រីម្នាក់នោះយកឡារបស់ខ្ញុំតើលោកឲ្យកូនចៅរបស់លោកធ្វើការបែបណាឯងធ្វើការរបៀបណាផ្ដេសផ្ដាសមែនគឺនាងឲ្យសមុទ្រផ្ញើឡានមកខ្ញុំណាឡាននោះមិនមែនជាឡានរបស់នាងទេគឺឯងមិនត្រូវមិនក៏មិនឆាប់សំទោសភ្លាមទៅឯងជិះស្អីទៅខ្ញុំមានរឿងអីត្រូវសំទោសខ្ញុំឈប់ធ្វើហើយឈប់ហើយយករើខ្ញុំក៏ឈប់ដែរហើយថ្ងៃក្រោយក៏ខ្ញុំឃើញមុខឯងទៀតហើយតែមិនទេថ្ងៃក្រោយឈប់ធ្វើហើយ
chấm rõ chứ sao bạn? Rõ. Biết hỏi á, ta mệt tí. Ngày coi chôm thưa ai? Chụp thưa ai? Ai chụp thưa à? Chắc bóng bạc rút đẹp tên chân không? Bóng sợi tớ, chấm thai chụp thưa ai? Ai mình thưa ai miên bạc hại đấy? Ổn miên tí. Mấy cục miên. Lớp ba, chấm miên cầm nít chào rau xì, chấm... ខ្ញុំមានជោបាយល្អណាស់រកប្រាក់បានច្រើនទៀតផងលោកប៉ាខ្ញុំខ្ចី 50,000 ធ្វើដើមទុនសិតបានទេមធ្យោបាយស្អីក៏ល្អខ្លាំងម្ល៉េះធ្វើការរកស៊ីដំបូងត្រូវតែមានដើមទុនខ្ញុំត្រូវតែរកមនុស្សឲ្យបាន20នាក់លោកប៉ា20នាក់ហ៎គឺម្នាក់ពាក់កណ្ដាលគឺ50 50 100,000ជាប្រាក់ដើមទុនម្នាក់50,000រកមនុស្សបាន20នាក់បូករួមចូលគ្នាបាន100,000ទៅហើយឲ្យតែមានប្រាក់100,000គឺអាចបើកហាងលក់ដូរបានហើយខ្ញុំអាចរកមិត្តភ័ក្តិបាន20នាក់ប្រកាសជារកស៊ីបានហើយប៉ានិយាយតែមើលតើល្អដែរទេនៅហុងកុងនេះមានមនុស្សច្រើនណាស់ចុះបើមិនចំណេញវិញហេធ្វើការរកស៊ីចង់ចំណេញប្រាក់គឺជាការងាយស្រួលនោះទេឲ្យតែយកខួរក្បាលតកិតបន្តិចទៅណាប្រកាសជារកប្រាក់បានយ៉ាងស្រួលហើយឲ្យតាប៉ាឲ្យខ្ញុំខ្ចីប្រកាសជាចំណេញជាមិនខានទេដល់ពេលនោះប៉ាក៏មានប្រាក់ដែរយ៉ាងម៉េចដែរលោកប៉ាអឺប្រទេសប្រដាឯស្មានតែរកស៊ីចំណេញប្រាក់ងាយដូចឯងនិយាយអញ្ចឹងឯងនេះគ្មានកំណើតទេលោកប៉ាលោកតាស្លាប់យ៉ាងម៉េចខ្ញុំមិនដឹងទេខ្ញុំមិនបាច់យកទេខ្ញុំមើលរាប់រយដងទៅហើយណាឯងចង់ធ្វើជាស្ដេចល្បែងដូចតាឯងអញ្ចឹងឯងមើលទៅឯងនេះខ្ញុំឲ្យធ្វើជាមនុស្សល្អមិនធ្វើទេបាទអពិតជាមិនយល់ទេចង្រៃវាយកឯងនេះហ៎ឯងត្រូវកំត្រាប់តាមតារបស់ឯងណាតែឡើយមកយកផោបុសហ៎ហ៎បាយអាត្មានិយមជាស្ដេចល្បែងស្អីទៅស្លាប់ទៅគ្មានបន្សល់ទុកស្អីសោះហ៎អូអាឡាចង្រៃឯនេះចាំមែនពេកទីនេះមកយប់ហើយអេឆាប់ក្រោកឡើងក្រោកឡើងក្រោកឡើងកុំវាយក្បាលខ្ញុំបានទេប៉ាមិនមែនវាយក្បាលរបស់ឯងទេកុំថាប៉ាមិនជួយដល់ឯងណាពេលនេះប៉ាឲ្យប្រាក់ទៅឯងមួយចំនួនចាំម៉េចនេះ2000ដុល្លារនេះត្រូវការងារត្រឹមត្រូវធ្វើទៅជូនពរឲ្យឯងរកការងារបានល្អណាឲ្យប្រាក់មកខ្ញុំមិនក៏ធ្វើល្អចំពោះខ្ញុំម្ល៉េះប្រេះផ្ដាស់មែនប៉ាប្រេះផ្ដាស់ហ៎អើប៉ាត្រឹមត្រូវហើយចាក់ធំចាក់ទាំងអស់ហ៎ទុកធ្វើស្អី1 1 3គឺតូចខ្ញុំថាតូចតូចមែនដឹងចឹងចាក់តូចហើយយកវាមកខ្ញុំផលឿនណាអេមកមកឲ្យលឿនមកអេលោកយកទៀតហើយហ៎ថ្ងៃនេះយកអស់ច្រើនហើយគឺមិនតិចនោះទេណាថ្ងៃនេះខ្ញុំចាញ់ច្រើនណាយកមកយកមកយកមករត់លើកតែអញ្ចឹងឯងលើកណាក៏អញ្ចឹងដែរគ្មានដឹងអីមែនមួយក្តារនេះខ្ញុំតាមលោកទៀតហើយតាមចិត្តចុះល្អខ្ញុំចាក់តាមលោក100,000យ៉ាងម៉េចអូឈ្នះទៀតហើយឈ្នះឈ្នះហើយអើពួកគេសំណាងអស់ខ្លាំងណាស់មែនហើយពួកគេដូចជាសំណាងមែនហើយពួកគេពិតជាសំណាងមែនតើខ្ញុំជូនទៅលោកចុះលោកទទួលយកតែកុំភ្លេចណាអមាញ់មិញខ្ញុំនិយាយហើយខ្ញុំចាក់តាមលោកខ្ញុំចាក់តាមលោកអូមែនទេមែនហើយមែនហើយគាត់ថាគាត់ចាក់តាមលោកណាអូពួកលោកចាក់តាមខ្ញុំអញ្ចឹងជួយទិញឲ្យខ្ញុំខ្ញុំឈ្នះហើយអរគុណអរគុណណាអរគុណមិនទៅអញ្ចឹងណាជាកពូថ្មីដៃណាលើកនេះខ្ញុំចាក់ទៀតនៅជីអិចអររបស់លោកអីយ៉ាទន្សាយឯកធំម្លេះណូអូប៉ិតជាធំមែនស្រីស្អាតខ្ញុំអានេះអូមិនអីទេមិនអីទេអីយ៉ាប៉ិតជាស្អាតណូមកស្អីហ្នឹងចង់ចូលចំណិចវាគេមែនទេហាពីដើមមកធ្លាប់ជួបបែបនេះទេធំនៅខាងណូខាងណូខាងណូអូកុយទីនេះទៅអរគុណហើយនេះគឺមនុស្សល្ងើម្នាក់ទៀតហើយអរគុណណាស់នៅខាងនោះស្អាតណាស់អេយ៉ាងម៉េចទៅហើយហ្នឹងហ៎ខ្ញុំគ្មានប្រាក់ទេណាស់ឆាប់ចេញទៅហៅតាក់ស៊ីទៅអេខ្ញុំអត់លុយទេបានហើយទៅអាយអាយ៉ាក្រែមរបស់ខ្ញុំបាក់ទៅហើយអវាគ្រាន់តែជាក្រែមវាមាត់ប៉ុណ្ណោះកុំខ្វល់អីប្រហែលជានៅលើឡានតិចដែរអឺលើឡានលើឡានអត់ក៏ថាលើឡានណាខ្ញុំទៅមកផ្លែមកវិញហើយចេញទៅចេញទៅចេញទៅណាខ្ញុំនៅព្រាមមកវិញទេទៅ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 មិនអីទេខ្លះខ្លះទៅទៅតាមមើលណា
นี่ลูกบักลานตะซีตามลานขมุกเตอร์นี่ไอ้เมียนประได้เต้บ้านเฮ้ยชบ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 คือพลมวยนี่ฮะอะไรเนี่ยนำไล่มาเรื่อยๆไม่อาบเต้ในระบองช่างมันจะชบอะไรเต้ระบองเปรย์ทลายแล้วนะนั่นยังรีบไปเจ็บกายแม่เนาะนอกจากมันต้องเวียนตักได้แน่น่าก็ช่วยจัดได้ช่วยโลกได้ให้ได้ก็ประทอยกรุธนะแบบนี้เดี๋ยววิ่งอ๋อจานนะคือมารบกชั่มได้ในวันที่แปดนี่อ๋อลานวันนี้คือเนียงอายเป็นเทพบาลมวยแต่เฮ้ยอ๋อจานนะสหการดีดีสตุยลานลานเตอร์อ๋อชับดังข้าน่าเป็นปัดเหตุเนี่ยปัดที่กันไรเนี่ยคนข้าเราพอดคือมือมันเคยชมตีฮ่าข้ามือเคยเอาหายตาเนียนดังตีเนี่ยคืนก็มีจำนายด้านนะห้าซับมันเนี่ยแปะกันดามมันเนี่ยนั่นนั่นนั่นฮ่าเขียวมันจะทั่วบ้านใส่ๆด้วยนะฮึมฮะโอ้ยกระซ้าไปไม่ไปหาเต้เขียวมันจะเอาจัดในนาแต่ดาวการรอเสือระบายยังเต้เจ๊จังไงไม่ไปหาไม่ไปหาอันพอดตกไปให้จ้าเท่าเทียมสไลด์จากไรก็ไม่ยึดชูมงยังเตี้ยนะไงนี่ยังนายนอนบกเล็กทำไมปีเนี่ยปูอายจังปีมันเอาเลี้ยงพนอดาประเตช่อมดังไงเนี่ยโยลานมามนุษย์ไรด้วยกับมนุษย์เปล่าก็มนุษย์ไรช่อมท่ามนุษย์เปล่าพนอห้าซับมันเนี่ยมันบานเต้ดักมารอยดลาแต่มารองเต้บานเต้ล้อมาแม่มาหนึ่งในเล็กกระโดดบอลเลืองลูกอ่ะส้มจ้ามันติดเนี่ยมีนจะไปจะออกตรามันติดเต้อ๋อช่องขมิ้นเลยเรียดเต้อ่ะจังไรแน่แน่แน่มาติดให้มาติดให้ตาสบายได้เต้ไหนชับรถปุ่นกระทอดมาทำไมเพียมาหายโยลานจะจอดไอ้บ้านสรุปเต้นะบ้านตาเลื่อนมาลึกนี่นี่กิ๊กมันรู้เท่หัดไอ้บ้านน้องจะมาเต้นนี้ให้แม่สำนึกอันเป็นละอ้อไปได้แต่น้อมเนี่ยแต่เมื่อแจ๊สไม่หมดผ่องทอรูปไอ้บ้านสะอาดนายร่มแต่ดาวเพียบเดือนข้างก่อนจำนักสำนายไอ้บ้านชับล้างแต่ทอแต่เหลือแล้วไปนี่เสียพายไอ้จะจำเราข้างกลางเจ้านะน่าสำนายไอ้ตัวไอ้ชมเจ้านะจะใส่ประสาทแมนกรอนอย่างเจ้าก็จะดาวไหนบ่มสร้างเลยเราลองชบทัวร์กันกับตอนชบทัวร์กันฝืนซอยจำลองชมมวยเมาเน่เน่จอดลานรุ่ยให้เน่ทำไมกิจูมาเลยเน่สืบเพียบกายอย่ามาจะให้มาได้ดีนายจอดลานมาโอ้เฮ้ยนั่นเนียงออกก่อนเชิญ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 นายตามไปจะตามนี่เถอะอ
จูบไอ้เมียเธอมันอายจำทิศทีนะออกสังไห้บานกาให้บานกาให้ชบลานเธอนายเนียงนี่เราไปกับสมช่วยได้ตีลาเราบอกยังอ้อสั่งให้อ้อสำนางให้นายเนียงมีไก่ลานยังอ้อสั่งให้อ้ออ้อสั่งคือจะการงี้สรุปนะลูกอ่ะน้อมเนียงแต่ติงสั่งมานะอ้อบ้านประกอบจะบ้านเคยจีช่วงทางงี้สรุปคืองี้สรุปละหายไปย่ามันเต็มเต้ไอ้ลีล่างจัดตุ๊กทะเนียมเป็นสนายให้เนสเซียมบายบายไฮไม่เกี่ยวเชื่อมันรู้เพราะแต่เป็นเดี๋ยวนี้ลิลิปจิปกายแมนลูกอ่ะชี้มนุกเกาะกระเดาแน่นะก็โจจัดลูกได้ดังไงประกอบจิกเนี่ยเองแม่นไฮมาได้รับบอลในนิลลี่ชื่อโดยชนะในนิ้งบานเอาชมมาจุ่มลูกแต่มาดองเตอร์ไอ้ช่วยเสื้อสกตมาได้รับบอลเนี่ยจุ่มลูกชมพองชาโรล่าระบานชรานมันแตกมาไอ้ชิบามาได้เนี่ยชัดเจนนะกลืนไปไหนขันเอาไอ้ถึงไรลานระบอลยืงไอ้เห็นลวดมาพองเอ๋อมันแม่ชมเตนี่จะลานก้นใจระบอลชมลวดมาเตอร์เลิกนี่ไอ้ในจอมประกายเจี๊ยดเลยจ้องติ่งล้านก็เตยแต่เมื่อมันจ่าได้ไม่ไอ้เห็นติ่งประดาแบบนี้แฮดเอ้ยเจ้าช่างได้เด้งตามเต้เด้งตามจับพวกเก็บเก็บกบเรือชกตกข้างตามเลยเอาเลยตามจับไปบ้านเต้ชกชกอะไรเนาะชกชกสั้นชกสั้นหลังล่างหลังล่างหลังล่างเล่นเอาเลยเอาเลยหลังล่างเอาไปด้วยเอาเลยเฮ้ยบายบายกบเรือกบเรือเฮ้ยเจ๊จะใจเยอะชอบบัดบอกวีตับรอเติ้งไปเติ้งเยอะอ้าวบัดจะไปเลยใช่ไหมไอ้เยอะไอ้ก้อยไอ้เยอะไอ้เยอะเฮ้ยรถช่วยลุกขึ้นกบลุกชอบกบซ่าเชียบหายชอบกบซ่าโอ้ยเยอะร้อยกบลุกมาช่วยบ้านเหรอไอ้ยาเฮ้ยระยะเปลี่ยนไปทั้งไงบาดขมิ้นเหมือนเลียนเต้ไอ้จำยอสะสอบประบอกวิ่งช่วงป่วยน้องเกเตอร์อ่ะเฮ้ยยังไม่ได้อ่อชาเต้เฮ้ยก้มไปซะก้มรุ่งยี่ลานาเต้แต่เวียจำไหมบาดสนใจจังบ้านเวียจนลอยมาไอ้จึงระยะเปลี่ยนไปทั้งไงประบอกมันจังเต้จุดยาปวดประบอกวิ่งเต้หน่อยไปเต้เสียไรยังปราบไอ้ชุบ้านอ่ะบักเมียนลอยไปเลียนฮ่องกงเต้กรมสังคมสถาบันอะไรนี่ตัววิญญาณสั่นอ่ะใจน้ำร้อนเต้อาจะไรอ
ឲ្យប្រាក់សិនមកកថនបានហើយចង់ជីឡានមកឲ្យប្រាក់តាមែនទេចុះទៅវិញទៅមកជូនទេเป็นปู่อ้ายให้จูนขยมเตอเพลาจอตนฮะทำไมទៅណាទៅចតតុនអេយ៉ានិយាយខ្លាំងតិចបានទេចង់ចុះហើយអាប្រាអាយ៉ាណែមួយនេះគឺសัญลักษณ์1000ត្រូវហើយសម្រាប់មានស្អីគឺមានខ្មោចណែគឺខ្មោចមែនណែខ្មោចមែនពុរគឺខ្មោចខ្មោចខ្មោចណែខ្នោណែខ្នោតាលីអីយ៉ាឡេសគឹមកំរត់ឡេសគឹមឡេសគឹមអើខ្មោចអេខ្មោចយ៉ាខ្ញុំខ្លាចខ្លាំងណាត្រូវហើយគេចូលទៅសំពងក្បាលខ្មោចតែម្ដងទៅហើយគំនិតល្អដែរតាខ្មោចខ្ញុំខ្លាចហើយអាអាខ្មោចណែអាយ៉ាខ្មោចអើយខ្ញុំខ្លាចហើយខ្មោចអើយខ្លាចហើយរត់ឲ្យលឿនឲ្យលឿនឡើងហ៎មានស្អីទៅហេខ្ញុំតែងខ្លួនធ្វើជាខ្មោចតាអូយអាយ៉ាអូយអាយ៉ាអើយហ៎ស្អីគេចេះហុងជីវអូតាមពិតគឺផ្លាកប្រលឹងដូចតាខ្ញុំហើយខ្ញុំសុយនៅទីនេះឯងឯនេះពិតជាធ្វើឲ្យខ្ញុំសុយសុយដល់ចំនួនក្រោយ3ចំនួនហើយសុយរហូតហើយអ្វីទាំងអស់គឺមកតែពីឯងម្នាក់គត់គឺបានលំបាក3ចំនួនមកហើយណាតាំងពីកើតមកខ្ញុំមិនដែលបានសុបាយចិត្តម្ដងណាទេគេផ្សេងមកសល់ទុកទ្រព្យសម្បត្តិឲ្យកូនចៅចុះលោកវិញហើយខ្ញុំហើយខ្ញុំកើតមកគ្រួសារលោកវិញទៅនេះខ្លាំងណាស់ហេតុអីគេផ្សេងមានសំណាងទៅហេតុអីក៏ខ្ញុំលំបាកម្ល៉េះយ៉ាម៉េចខ្ញុំនិយាយខុសហើយកើតមកខ្ញុំពេលនេះគឺលំបាកប៉ុណ្ណាសម្រាប់ខ្ញុំមកចុះសម្រាប់បងអាយអាយអាយជួយបងជួយបងអាយអាយយយអាយយយជួយអាយអាយជួយបងជួយបងទៅបាយក្បាលខ្ញុំអាយមិនឲ្យបាយក្បាលរបស់ខ្ញុំទេ
ការងាររបស់ឯងចាំមិនទៅហើយមិនជាអ្វីទេរកប្រាក់ប្រកាសជាលំអហើយប៉ាទៅយកសុខឯងញ៉ាំណាញ៉ាំទៅមិនញ៉ាំទេប៉ារងាស់ដល់មួយម៉ោងហើយផឹកទៅមិនញ៉ាំទេអាឡាសុំអុយឯងនេះច្រាស់ក្រក់ខ្លាំងណាស់រាល់លើកពេលរបាយខ្ញុំប៉ាពិតជាព្រះផ្ដាស់ខ្លាំងណាស់សុំអុយឯងអាយអូវ៉ាវាពិសេសអាឡាសុំអុយឯងឯងឯងតដៃជាមួយប៉ាផងឯងអូយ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 លោកប៉ាលោកប៉ាអូម៉ាយលោកប៉ាអើលើអត់សំអុយឯងនេះអើអត់សំអុយមិនឯងរត់ឆ្កងទៅត្រកូលហងឯងនេះមិនកាត់ទៅយូរសោះវាយក្បាលខ្ញុំស្ដោះទៅមាត់ដាក់ខ្ញុំខ្ញុំទ្រាំមិនបានក៏ចេញមកវាសមហើយលោកតារបស់ឯងថាឯងមិនត្រូវណាឯងឆាប់លុតជង្គង់សុំទោសគាត់ទៅមិនដល់វេលឯងនិយាយទេឯងធ្វើប៉ាគេយ៉ាងម៉េចទៅមិនឲ្យកូនចៅចំនួនក្រោយមានខ្ញុំមិនចង់ឲ្យគេដើរតាមផ្លូវរបស់ប៉ានឹងណាព្រះប្រាពេលនេះយាអក្រក់ណាស់ទៅយើងមិនមែនខុសទាំងអស់នោះទេណាយើងគ្រាន់តែជាខ្មោចលេងល្បែងប៉ុណ្ណោះឯងមើលពេលដែលខ្ញុំកាត់មកគេរាល់គ្នាយកចិត្តទុកដាក់ចំពោះខ្ញុំហុងជីវលោកតាលោកតាមានអ្វីណែនាំខ្ញុំដែរទេបង្ហាត់ខ្ញុំឲ្យខ្លាយទៅជាស្បែកល្បីផងទៅអាឡេសសម្បួយឯនេះក៏បិទមាត់ដែរឯងនេះជាកូនអកតញ្ញូឯនេះគ្មានបានការទេមើលចុះឯងមានយកចិត្តទុកដាក់ចំពោះដូនតាដែរទេគ្មានអ្វីឲ្យយើងស៊ីតតែសោះមែនណាលោកតាពិសាផ្លែប៉ោមទៅនេះនេះនេះពិសាទៅថ្មីជឿនវៃឯងអត់ជឿនវៃឯងអត់ណែណែឈប់សិនឯងនេះវៃគេតលងប់ឯងមានកំហុសណាលោកតាប្រយ័ត្នបន្តិចទៅធ្វើបែបនេះមានគ្រោះថ្នាក់លោកប៉ាលោកប៉ាវៃខ្ញុំគ្មានបញ្ហាទេប៉ុន្តែកូនខ្ញុំទៅឲ្យខ្ញុំប្រដៅទៅខ្ញុំនឹងថាខ្លួនខ្ញុំគ្មានកំណើតខ្ញុំធ្វើការនៅប្រៃសនីជាង10ឆ្នាំប៉ុន្តែខ្ញុំស្មោះត្រង់ខ្ញុំមិនបោកប្រាស់ខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំដើរផ្លែខុសទេលោកប៉ាគួរតែយល់ខ្លះផងទៅលោកប៉ាលោកប៉ាត្រឡប់ទៅវិញទៅបំណាច់ថាប៉ាចេញមកហើយមានការងារខ្លះទៅតែធ្វើឲ្យបានសម្រេចប្រហែលជាវិជ្ជាបញ្ជាឲ្យទៅហើយលោកតាលោកតាព្រមឲ្យខ្ញុំធ្វើជាកូនសិស្សហើយចាំមើលសមត្ថភាពរបស់ឯងសិនលោកប៉ាហាប្រសាណាលោកតាព្រមឲ្យខ្ញុំធ្វើជាកូនសិស្សហើយល្អណាឯងស្មានតែងាយណាស់ហេមិនស្រួលដោយការគិតរបស់ឯងទេលោកតាឲ្យចៅសម្អាតឲ្យលោកតាចោះជួសជុលបន្តិចមិនក្បត់ហើយអាលឥតសំអុយលោកតាប្រកាសជាថារសាខ្ញុំខ្ញុំមិនដូចជាលោកប៉ាធ្វើចំពោះលោកតានោះទេខ្ញុំធ្វើផ្ទះឲ្យលោកតាធំណាស់ហើយថែមទាំងឡានថ្មីទៀតផងមើលចោះនៅមានទូរស័ព្ទដៃទៀតហើយណានេះជាទូរទស្សន៍ដែលពេញនិយមបំផុតហើយលោកតាប្រកាសជាជួយខ្ញុំជាមិនខានទេខ្ញុំនឹងទៅលេងល្បែងនៅកាស៊ីណូទោះជាយ៉ាងណាលោកតាត្រូវតែជួយខ្ញុំណាជួយខ្ញុំបន្តិចទទួលប្រាក់ច្រើនជួយផងទៅជួយផងទៅនៅមានទៀតហើយខ្ញុំបញ្ជូនលោកយាយដល់ស្រស់ស្អាតហើយក្មេងខ្ចីឲ្យទៅកំដៅលោកតាលោកយាយជួយកំដៅលោកតាឲ្យខ្ញុំឲ្យល្អផងណាជួយខ្ញុំរកប្រាក់ឲ្យបានច្រើនផងទៅលោកតាប្រហែលជាលែងប្របាក់ចិត្តហើយឃើញលោកយាយដ៏ស្រស់ស្អាតនោះណាហើយលោកតាយ៉ាងម៉េចដែរអរគុណហើយមកស្អីតែ
មានអីគួរអស្ចារ្យទៅខ្ញុំចាំមើលលោកតាតែប៉ុណ្ណោះទេនៅមិនទាន់ឃើញមកទៀតណោះណែចៅខ្លាតលោកតាមួយថ្ងៃហើយមិនក៏មិនឃើញលោកតាអញ្ចឹងទាំងកណ្ដាលថ្ងៃចេះឲ្យតាចេញមកយ៉ាងម៉េចកើតទៅលោកតាពួននៅទីនេះធ្វើអីនៅទីនេះស្រីស្រីមិនក៏ក្រមលេសសម្ពាបពាក់ខ្វះមកខ្វះក្រោយគឺពេញនិយមនឹងណាអូយអាក្រក់ខ្លាំងណាស់កុំយកស្រីបែបនេះធ្វើជាប្រពន្ធអាក្រក់ខ្លាំងណាស់អូយគ្រាន់តែឃើញនឹងទុនដៃបាត់ទៅហើយណាលោកតាកុំទុនជ្រាយលោកតាត្រូវទៅជួយខ្ញុំណាបានហើយបានហើយអង្គុយឲ្យស្រួលទៅតតតតខ្ញុំផ្ទះខាងឆ្វេងឯចាក់ធំខ្ញុំផ្ទះខាងស្ដាំឯចាក់តូចទៅហើយចុះកណ្ដាលគិតយ៉ាងម៉េចទៅអើចាក់កណ្ដាលទៅតអង្គុយឲ្យស្រួលទៅតតតតធំអេជារបស់ខ្ញុំអរគុណតូចអូកាខ្ញុំត្រូវទៀតហើយអើយអានេះរំខានលោកខាងនេះជារបស់ខ្ញុំហើយត្រូវទៀតហើយនាងគួរឲ្យស្រឡាញ់ខ្លាំងណាស់អាយ៉ាតាជួយឯងឲ្យឈ្នះប៉ុន្តែឯងក៏ត្រូវតែជួយសងសឹកឲ្យតាវិញដែរណាមិនបាច់និយាយទេខ្ញុំប្រកាសជួយសងសឹកឲ្យតាអើយជួយទឹកឲ្យគ្រប់ទឹកហើយចៅឆ្លាតតាចង់ឲ្យឯងចាត់ការមនុស្សម្នាក់ណាកុំថាឡើយមនុស្សម្នាក់10នាក់ក៏បានដែរពេលឯងនៅក្មេងចង់បានប្រាក់ច្រើនចឹងហើយមែនទេបងប្អូនទាំងអស់គ្នាតួសំណែងគឺត្រូវតែសំណែងឲ្យបានល្អនេះជាឱកាសល្អហើយខ្ញុំចាំមើលតាមតាណាសំណែងបានល្អណែណែណែអ្នកទាំងអស់គ្នាអាចសំណែងបានគ្រប់ពេលឆាប់ទៅកន្លែងរីខ្លួនថតចប់ហើយខ្ញុំអាចទៅបានណាចាំកុំបត់លូឡាខ្លាំងពេកហើយសំទោសសំទោសអូយ៉ាងម៉េចហើយលោកម្ចាស់មកក៏ចូលរួមការប្រកួតដែរមែនទេខ្ញុំអាចចូលរួមបានដែរតាបាត់មាត់បាត់មាត់ដែរដរាឈ្នះណាបានប្រាក់2លានអើខ្ញុំក៏ទិញគ្រប់ពេលដែរជឿខ្ញុំទៅរង្វាន់កដាលអាចឈ្នះបានគ្រប់ពេលខ្ញុំក៏ចូលដែររង្វាន់លើកទឹកចិត្តថ្ងៃនេះពិតជាក្រាន់បើមែនគឺពីមិនចាំបាច់អ្នកកសែតទេអេកប៉ះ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 ណែកប៉ះបើប្រមុខទីដេញឯងចេញឥឡូវហ្នឹងយកនេះយើងបានចេញលោកចៃមកហើយម្នាក់ទៀតតំណាងឲ្យលេខាលោកហាគឺគេបានចេញមកឡើយហើយបានហើយក្រោយពីការណែនាំចប់ហើយសូមអ្នកទាំងអស់គ្នាយកចិត្តទុកដាក់មើលបន្តិចហើយទីនេះប្រមាណលេខ1លេខ1ឯងពិតជាត្រូវមួយ